អឺនិយាយលេខយើងបានទៅនៅទៅយើងទៅយើងទៅកំសាន្តទៅទេសចរទៅមើលទេសភាពថតរូបអញ្ចឹងណារវល់រៀនណាអត់បានទៅទេយើងលោកប្រុសប្រដាក់ណាទៅណាអេមើលថ្ងៃណានេះទៅជុំគ្នាខ្ញុំម្រងមានដំណើរកំសាន្តទៅនោះដែរទេយើងទៅលេងភ្នំមានអីធម្មតាទៅខ្ញុំទៅចុះពីភ្នំគ្រីរំឡើងភ្នំជីសូឥឡូវមានម្ដងទៅលេងភ្នំក្លេនលោកមានអ្នកចាំទៅជាមួយទៅមួយគ្នាបារោយណាមានឈ្មោះដែរលោកប្រុសពេញសុងពេញសុងយុមានឆ្នាំហ្នឹង21ឆ្នាំបាទហើយមកអង្គុយនោះក្នុងនងឯដែរអង្គុយនេះកំដរបងកំដរការមកនេះកំដរហ្នឹងទទួលគេមករោងយកអមានអត់ដឹងដែរកឹកឲ្យអូមកកំដរយកលុយ